សូមរំលឹកចុច Subscribe ដើម្បីទទួលបានមេរៀនថ្មីៗជារៀងរាល់ថ្ងៃ Please click subscribe. You will get new creative videos every day. សូមទំនាក់ទំនងមកទិញសៀវភៅដែលលោកអ្នកកំពុងតែសិក្សានៅក្នុងវីដេអូនេះតាមរយៈលេខទូរស័ព្ទ 0858658 ឬក៏អ៊ីមែលទៅកាន់ thaidailyclasses@gmail.com សួស្តីបងប្អូនអរគ្នាថ្ងៃនេះ Thai Daily Classes បានត្រឡប់មកជួបបងប្អូនទាំងអស់គ្នាវិញហើយទាក់ទងទៅនឹងការរៀនអំពីភាសាថៃនៅក្នុងថ្ងៃនេះយើងនឹងរៀនបន្តទៅទៀតក៏ប៉ុន្តែមុននឹងរៀនបន្តសូមបងប្អូនកុំភ្លេចស្វែងរកបេតុង Subscribe ហើយចុច Subscribe សិនដើម្បីឲ្យបងប្អូនទទួលបាននៅមេរៀនថ្មីៗពី Thai Daily Classes នៅក្នុងថ្ងៃនេះដែរយើងនឹងបញ្ចប់នៅក្នុងសៀវភៅថ្នាក់ទី1ភាគទី1របស់យើងអញ្ចឹងប្រសិនបើបងប្អូនណាដែលមានបំណងចង់សិក្សាជាបន្តទៅទៀតអាចទំនាក់ទំនងមកទិញសៀវភៅពី Thai Daily Classes ដើម្បីយកទៅរៀនដើម្បីឲ្យបងប្អូនកាន់តែមានភាពងាយស្រួលនៅក្នុងការសិក្សាអញ្ចឹងថ្ងៃនេះគឺយើងបញ្ចប់ទៅទាំងអស់គ្នាគឺយើងបើកទំព័រទី74មកគឺដល់ចំណុចទី2កាលពីថ្ងៃមុនគឺយើងបានរៀនចប់ហើយនៅក្នុងចំណុចទី1អញ្ចឹងនេះយើងបន្តទៀតគឺយើងរៀនអំពីពាក្យសុទ្ធតែម្ដងមើលនៅត្រង់នេះគឺគេដាក់ថា2ជូតហ្វឹកអានហើយដាក់វងล็บគេថាម៉ៃសនខ្វ៉ាម៉ៃគេថាវឹកហាត់អានហើយវងล็บហ្នឹងគឺវងកញ្ចក់ហ្នឹងម៉ៃប្រែថាមិនសនប្រែថាបង្រៀនខ្វ៉ាម៉ៃប្រែថាអត្ថន័យខ្វ៉ាម៉ៃអត្ថន័យមើលពាក្យទី1យើងមើលជួរទី1នេះទី1គឺមាន10 dip chip bip hip rip អញ្ចឹងមើលប្រែពាក្យទី1មក10ហ្នឹងគឺប្រែថា10 dip ប្រែថាឆៅ dip ឆៅឧទាហរណ៍ថាខោ dip ប្រែថាបាយឆៅអញ្ចឹងណាតើមួយទៀតជីបហ្នឹងគឺប្រែថាភ្លក់ឬក៏មួយចាប់អញ្ចឹងណាភ្លក់ឧទាហរណ៍ថាឡងជីបប្រែថាភ្លក់មួយចាប់ភ្លក់សម្លភ្លក់អីអញ្ចឹងណាតើទី1ប្រែថាជីបឬក៏ជីបហ្នឹងគឺទៅលើសំឡេងយើងភ្លក់មកចាប់ទៅលើទឹកអីអញ្ចឹងណាហើយមួយទៀតគឺភ្លក់ហ្នឹងឯងទៅទៀតប៊ីបហ្នឹងប្រែថាច្របាច់តើប៊ីបប្រែថាច្របាច់ឬក៏បង្ខំប៊ីបច្របាច់ឬក៏បង្ខំហ៊ីបប្រែថាហឹបដាក់ខោអាវដាក់អីវ៉ៃវ៉ាន់អញ្ចឹងណាតើមួយទៀតរីបប្រែថាប្រោះញាប់រីបប្រោះញាប់តទៅទៀតយើងមើលជួរទី2គឺអានគឺសបតបចបជូបស៊ូបលូបប្រែសបប្រែថាប្រឡងសបប្រឡងតបប្រែថាឆ្លើយឬក៏ឆ្លើយតបឆ្លើយឬក៏ឆ្លើយតបចបប្រែថាចបតែមួយទៀតជូបប្រែថាថើបជូបថើបស៊ូបប្រែថាហិតស្រូបឬក៏ជក់ឧទាហរណ៍ថាស៊ូបបុរីប្រែថាជក់បារីស៊ូបអាកាសស្រូបយកខ្យល់អាកាសធាតុអញ្ចឹងណាទៅទៀតលូបប្រែថាអង្អែលលូបអង្អែលតទៀតខេបសែបឡែបធឹបខឹបអូបប្រែខេបប្រែថាចង្អៀតខេបចង្អៀតសែបផ្សារហ្នឹងគឺផ្សារទៅលើដំបៅអីចឹងណាឧទាហរណ៍ថាដំបៅទៅយើងមានដំបៅទៅក្រងខំទៅវានោមដាក់ដំបៅយើងវាផ្សារអញ្ចឹងណាផ្សារទៅលើជំងឺដំបៅអីចឹងជាដើមទៅឡែបប្រែថាលៀនចេញឡែបលៀនចេញឬក៏ព្រាកទៅលើពន្លឺឬក៏ភ្លើងអីវាភ្លឺព្រាកអញ្ចឹងណាទៅទៀតធឹបប្រែថាស្ដុកឬក៏ក្រាស់ធឹបស្ដុកឬក៏ក្រាស់ខឹបប្រែថាចង្អាមវាឬក៏លូនទី1ប្រែចង្អាមមួយចង្អាមពីរចង្អាម
មួយទៀតប្រែថាវាក៏បានលូនក៏បានអូបប្រែថាអោបអូបអោបឥឡូវយើងទៅបន្តមួយជួរទៀតគឺណាំងថាប់ចាប់កប់លប់អតោះណាំងថាប់ប្រែថាអង្គុយសង្កត់លើអង្គុយសង្កត់លើចាប់កប់ចាប់កង្កែបចាប់កប់ចាប់កង្កែបលប់អប្រែថាលុបចេញលប់ប្រែថាលុបអចេញលុបចេញទៅជាបន្តទៀតគឺឡបែបខាប់ខែបអែបម៉ងប្រែថាឡបែបហ្នឹងប្រែថាយកគំរូតាមឬក៏គប់ពីតាមខាប់ខែបប្រែថាចង្អៀតអែបម៉ងលួចសម្លឹងមើលអែបម៉ងលួចសម្លឹងមើលមកជួរទៀតគឺឡងជីបស៊ីបសានហាបហាមប្រែឡងជីបប្រែថាភ្លក់មើលមួយចាប់ភ្លក់មើលសម្លមួយចាប់ទៅអញ្ចឹងភ្លក់មើលមួយចាប់ទៅទៀតស៊ីបសាមប្រែថា13តស៊ីបប្រែថា10 3 13ហាបហាមប្រែថារែកពុនរែកពុនហាមចាប់តរាប់ໄວឈប់ใจហាមចាប់ប្រែថាហាមចាប់ហ្នឹងឯងហាមហ្នឹងប្រែថាហាមហ្នឹងចាប់ចាប់ហ្នឹងឯងហាមចាប់រាប់ໄວទទួលការគោរពទទួលការគោរពឈប់ใจប្រែថាចូលចិត្តឈប់ใจចូលចិត្តទៅបន្តទៀតខំតបរាប់ខបខបใจទៅទៀតខំតបប្រែថាចម្លើយហើយយើងប្រែទៅគឺពាក្យឆ្លើយណាខំហ្នឹងប្រែថាពាក្យតបហ្នឹងឆ្លើយស្រាប់ទៅគឺពាក្យឆ្លើយតែខ្មែរយើងមិនចូលចិត្តប្រើចឹងទេគឺប្រែថាចម្លើយតែម្ដងរាប់ខបប្រែថាជុំវិញរាប់ខបជុំវិញខបใจអរគុណខបใจអរគុណមើលខាងក្រោមមួយទៀតភូកម្មកាប់ខាប់រឿប៊ីនหินลับมิดប្រែភូកម្មកាប់ប្រែថាអ្នកដឹកនាំឧទាហរណ៍ថាភូកម្មកាប់ការសម្ដែងមានថាអ្នកដឹកនាំសំដែងខាប់រឿប៊ីនប្រែថាបើកយន្តហោះបើកយន្តហោះหินลับมิดប្រែថាថ្មសំលៀងកំបិតថ្មសំលៀងកំបិតខិតសេនใต้ใช่กับดักรู้จักเก็บប្រែតខិតសេនใต้គូបន្ទាត់ពីក្រោមតើខិតសេនใต้គូបន្ទាត់ពីក្រោមใช่กับดักប្រើជាមួយនឹងអន្ទាក់ប្រើជាមួយនឹងអន្ទាក់รู้จักเก็บចេះទុកដាក់ឬក៏ចេះសន្សំតើចេះទុកដាក់ក៏បានចេះសន្សំក៏បានតមួយទៀតតាត់លែបมือធឺសំទោសធឺមិតដាបយ៉ាភូតយ៉ាបតាត់លែបมือប្រែថាកាត់ក្រចកដៃតើកាត់ក្រចកដៃធឺមិតដាបប្រែថាកាន់ដាវមិតដាបប្រែថាកំដាវតើកាន់ដាវយ៉ាភូតយ៉ាបកុំនិយាយចាក់ដោតឬក៏កុំនិយាយលែបខាយអញ្ចឹងណាតែមួយទៀតគូឡាបដែងខេងរែងឌីมีคนชอบប្រែគូឡាបដែងកូឡាបពណ៌ក្រហមតើកូឡាបពណ៌ក្រហមខេងរែងឌីរឹងមាំល្អតើខេងរែងឌីរឹងមាំល្អมีคนชอบមានមនុស្សចូលចិត្តឬក៏មានមនុស្សស្រឡាញ់មកទៀតខทดสอบខបให้ทำសំទោសមอบให้ทำโค้งคำนับจับหนังสือแปลข้อทดสอบแปลថាវិញ្ញាសាខ
ធ្វើឲ្យវិញ្ញាសាប្រឡងតើវិញ្ញាសាប្រឡងមកឲ្យทำតើប្រគល់ឲ្យធ្វើមកឲ្យทำប្រគល់ឲ្យធ្វើโค้งคำนับអោនគោរពโค้งคำนับអោនគោរពចាប់หนังสือចាប់សៀវភៅតើចាប់หนังสือប្រែថាចាប់សៀវភៅនៅក្នុងថ្ងៃនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចុះហើយនៅក្នុងថ្ងៃច័ន្ទយើងនឹងរៀនបន្តទៅទៀតគឺនៅក្នុងឆ្នាំទី1ភាគទី2របស់យើងជូនដំណឹងសារឡើងវិញប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍ចង់សិក្សាបន្តអាចទំនាក់ទំនងមកថៃ Daily Classes បានដើម្បីទិញសៀវភៅទៅរៀនទៅសិក្សាឲ្យមានភាពងាយស្រួលតាមរយៈលេខទូរស័ព្ទ 08586880930934646និង59ឬក៏បងប្អូនអាចទំនាក់ទំនងទៅតាមអ៊ីមែលបានតាមរយៈអ៊ីមែលគឺ thaidailyclasses@gmail.com ចឹងបើបងប្អូនមានចំណាប់អារម្មណ៍មួយទៀតទៅនឹងការរៀនភាសាថៃតាមរយៈរឿងទស្សនវិស័យភាសាថៃនោះដែលពាក្យដល់ច្រើនគឺទាក់ទងទៅនឹងជីវិតដែលយើងរស់នៅប្រចាំថ្ងៃងាយស្រួលនៅក្នុងការទំនាក់ទំនងសន្ទនាឬក៏ចេះពាក្យផ្សេងៗជាច្រើនទៀតនោះបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទដូចជំរាបនៅខាងលើអំបញ្ញមិញហ្នឹងនៅក្នុងថ្ងៃនេះ Thai Daily Classes ក៏សូមអរគុណបងប្អូនដែលបានជួយគាំទ្រ Thai Daily Classes តាំងពីដើមរហូតមកដល់ថ្ងៃនេះក៏សូមជូនពរឲ្យបងប្អូនជួបតែសំណាងល្អនិងទទួលបានភាពជោគជ័យនៅក្នុងការសិក្សាភាសាថៃទាំងអស់គ្នា